នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនារាត្រីនេះយើងមានបទអន្ត្រាគមពីឈៀងបុប្ផាជុំវិញការស្វាគមន៍ឆ្នាំថ្មីដោយបាតកម្មហិង្សារបស់ចលនាអើកលឿងនៅប្រទេសបារាំងជម្រាបសួរបុប្ផាចាស់ជម្រាបសួរបិស័យ នៅប្រទេសបារាំងវិបត្តិសង្គ្រាមមិនបានបិទបញ្ចប់ទៅជាមួយឆ្នាំចាស់នោះទេ គ្រាន់តែបុនឆ្លងឆ្នាំថ្មីកន្លងផុតទៅបានតែប្រមាណថ្ងៃចលនាអាកលឿងដែលរដ្ឋាភិបាលសង្ឃឹមថានឹងថមថយចុះកម្លាំងផុតរលត់នៅឆ្នាំ2018ស្រាប់តែបង្កើនកម្លាំងសារជាថ្មីនៅថ្ងៃសៅរ៍ម្សិលមិញ ចាប់ពីសេចក្តីចាប់តាំងពីផ្ទុះមានបាតកម្មរបស់ចលនាអើកលឿងដែលតវ៉ាប្រឆាំងទៅនឹងប្រេងឡើងថ្លៃការពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំមុនហើយដែលផ្ទុះខ្លាំងរហូតដល់ដុតបំផ្លាញរថយន្តកាលពីថ្ងៃទី8ធ្នូចុងឆ្នាំគឺថាចំនួនបាតកោបារាំងនឹងពិសីបានធ្លាក់ថយចុះជាបន្តបន្ទាប់នៅថ្ងៃសៅរ៍ទី28ធ្នូពលគឺនៅតែ២ថ្ងៃមុននៅពិធីបុណ្យឆ្លងឆ្នាំចាស់ឆ្នាំ2018គឺថាបាតកម្មរបស់ក្រុម
ចំនួនមនុស្សធ្វើបាតកម្មពីសៃបានធ្លាក់ថយចុះជាបន្តបន្ទាប់នៅក្រៅការប្រកាសធ្វើសមតិនពីរលើករបស់លោកប្រធានាធិបតីបារាំងដែលចង់បន្ថយកំហឹងរបស់ចលនាអកលឿងនឹងតាមរយៈការប្រកាសលុបចោលទៅវិញនៅច្បាប់ដំឡើងពន្ធឬប្រេងឥន្ធនៈឬក៏ការបង់វិភាគទានសង្គមរបស់អ្នកចូលនិវត្តន៍ហើយនឹងការដំឡើងប្រាក់100%បន្ថែមទៀតសម្រាប់អ្នកដែលទទួលបានប្រាក់ខែអបអបរមា ដោយសារតែចំនួនអ្នកធ្វើបាតកម្មនឹងធ្លាក់ថយចុះខ្លាំងមែនទែននៅចុងឆ្នាំ2013ហើយមួយទៀតដោយសារតែរដ្ឋាភិបាលបារាំងគឺថាបានស្នើឲ្យមានការដោះស្រាយវិបត្តិសង្គមលើកនេះតាមរយៈការបើកវេទិកាពិភាក្សាជាតិដើម្បីប្រមូលស្ដាប់ទុកវេទនីហើយនឹងការទាមទាររបស់ប្រជាជនបារាំងនៅទូទាំងប្រទេសនោះគឺថាទាំងអាជ្ញាធរបារាំងផ្ទាល់គឺមិនបានបំពេញទេថាបាតកម្មរបស់ចលនាអាកលឿងនឹងកើនឡើងសារជាថ្មីឡើងវិញនៅដើមឆ្នាំនេះ ក៏ប៉ុន្តែផ្ទុយពីការគិតរបស់អាជ្ញាធរបារាំងពិសីចលនាអាកលឿងនៅថ្ងៃសៅរ៍ម្សិលមិញគឺថាបានប្រមូលផ្ដុំមនុស្សដល់ទៅ5,000នាក់នៅទូទាំងប្រទេសដែលនៅក្នុងនោះ30,500នាក់មាននៅទីក្រុងប៉ារីនៅថ្ងៃសៅរ៍ម្សិលមិញប៉ាតកម្មដោយសន្តិភាពនៅពេលព្រឹកក៏បានក្លាយទៅជាប៉ាតកម្មហិង្សានៅពេលដែលក្រុមប៉ាតករនឹងចាប់ផ្ដើមគប់ដុំថ្មហើយនឹងដបកែវទៅលើក្រុមប៉ូលីសហើយដូចជាលើកមុនៗដែរពិសីប៉ាតកម្មន
ដែលបានធ្វើឲ្យអ្នកនាំពាក្យរដ្ឋាភិបាលបារាំងត្រូវបានក្រុមនេះវាកំទេចនៅពេលរសៀលថ្ងៃសៅរ៍ម្សិលមិញរហូតដល់ថ្នាក់ធ្វើឲ្យអ្នកនាំពាក្យរដ្ឋាភិបាលដែលធ្វើការនៅទីនោះត្រូវគេជំរិះចេញជាបន្តផងតើរឿងនេះយ៉ាងម៉េចទៅវិញទៅបុប្ផា ចាប់ពីណាពិសេសនៅពេលដែលក្រុមអាកាលួងកំពុងតែលើកគ្នាដើរសម្ដៅទៅអគាររដ្ឋសភានៃជិតទន្លេសែនគឺថាមានជនមួយក្រុមដែលពាក់អាវខ្មៅនោះបានសម្រុកទៅវាយទ្វារចូលទៅក្នុងក្រសួងទំនាក់ទំនងរដ្ឋសភាដែលមានផងដែរការិយាល័យធ្វើការរបស់អ្នកនាំពាក្យរដ្ឋាភិបាលគឺលោកបងសាម៉ាំងខេវូជនពាក់អាវខ្មៅពិសេសដែលអមដោយក្រុមមានអាកា លឿងគឺថាបានប្រើគ្រឿងចាក់ធ្ងន់មួយដែលគេតែងតែប្រើនៅក្នុងការដ្ឋានសាងសង់នោះដើម្បីវាកំទេចទំនាយទ្វារបស់ក្រសួងពួកគេបានចូលទៅក្នុងក្រសួងតែមួយភ្លែតមិនក៏ប៉ុន្តែគឺថាបានវាកំទេចរថយន្តដែលចូលចតទៅក្នុងនោះឲ្យខូចឲ្យខ្ទេចខ្ទី នេះជាលើកទី2ហើយពិសេសចាប់តាំងពីឆ្នាំ1996កើតសប្រាំបួនមកដែលមហាជនក្រុមបាតកម្មនឹងលើកគ្នាទៅវិបំផ្លាញក្រសួងរដ្ឋាភិបាលបារាំងសូមបញ្ជាក់ថាកាលពីឆ្នាំ1999កើតសប្រាំបួនគឺថាកសិករបារាំងធ្លាប់បានលើកគ្នាម្ដងដែរហើយទៅវិបំផ្លាញដុតក្រសួងបរិស្ថានលើកនេះគឺខុសតកាលៃរបស់អ្នកនាំពាក្យរដ្ឋាភិបាលដែលបាតកករនឹងសម្ដៅវាប្រហា នៅក្រៅប៉ូលីសជួយជំនះចេញទាន់ពេលវេលាទៅកាន់វិមានរបស់យុរ៉ុមន្ត្រីនៅក្បែរនោះពិសេសអ្នកនាំពាក្យរបស់រដ្ឋាភិបាលគឺលោកបងចាម៉ាំងគ្រីវូនោះបានប្រកាសថ្កោលទោសសកម្មភាពហិង្សាដែលលោកបានចាត់ទុកថាកំពុងតែវាប្រហារទៅលើលទ្ធិប្រជាធិបតេយ្យបារាំងសម្រាប់លោកគ្រីវូពិសេសមិនមែនរូបលោកទេដែលជាផ្ទាំងស៊ីបនៃការវាប្រហាររបស់ក្រុមជនយុទ្ធក៏ប៉ុន្តែគឺសាធារណរដ្ឋបារាំងទាំងមូល នៅក្រៅការវាប្រហារទៅលើអគាររដ្ឋាភិបាលគឺថាប្រតិកម្មថ្កោលទោសមានមកពីអ្នកនយោបាយគ្រប់និន្នាការក៏ប៉ុន្តែយ៉ាងណាក៏ដោយពិសេសសម្រាប់ក្រុមគណៈបកប្រឆាំងគឺអ្នកនាំពាក្យរបស់រដ្ឋាភិបាលផ្ទាល់ខ្លួនឯងដែលបានទាក់ទាញរឿងអពមង្គលដាក់ខ្លួន
សូមបញ្ជាក់ថាការពេលថ្ងៃសកលលោកទៅពិសីអ្នកនាំពាក្យរដ្ឋាភិបាលលោកម៉ង់ចាម៉ាងគ្រីវូដែលស្និទ្ធខ្លាំងទៅនឹងលោកម៉ាក្រុងគឺថាធ្លាប់បានចាត់ទុកមនុស្សមួយចំនួនដែលនៅបន្តធ្វើបាតកម្មរបស់ចលនាអកលឿនថាជាក្រុមមនុស្សកលុកអុកឡុកដែលមានក្តីប្រាថ្នាតែមួយគត់គឺចង់ផ្ដួលរំលំរដ្ឋាភិបាលបារាំងអភិសិទ្ធ ឆ្នល់ដែរបុផែប្រធានាធិបតីបារាំងលោកម៉ាក្រុងបានធ្វើសម្បទានពីលើករួចមកហើយនឹងសន្យាបើការពិភាក្សាជាតិដើម្បីប្រមូលស្ដាប់ការទាមទារតវ៉ារបស់ប្រជាជននៅទូទាំងប្រទេសប៉ុន្តែហេតុអ្វីបានជានៅតែមានក្រុមអាកលឿងចេញធ្វើបាតកម្មនៅរាល់ថ្ងៃសៅរ៍ទៀតបុផែតើក្រុមអាកលឿងចង់បានអ្វីឲ្យប្រកាស ចាប់ពីសិស្សចលនាអាកលឿងគឺជាចលនាមហាជនគ្មានមេកាយអ្នកដឹកនាំក្រុមធ្វើបាតកម្មពិតប្រាកដនឹងហើយដែលកាត់ឡើងចេញពីកំហឹងតវ៉ាដំបូងពីរឿងប្រេងឡើងថ្លៃក៏ប៉ុន្តែចាប់តាំងពីបាតកម្មមួយទៅមួយលើកទៅមួយលើកគឺថាការទៀមទាតរបស់ចលនាអាកលឿងដែលមានប្រមូលដុំដោយក្រុមអាកលឿងជាច្រើនកន្លែងផ្សេងគ្នាជាច្រើនតំបន់នៅទូទាំងប្រទេសបារាំងគឺថាកាន់តែកើនឡើងជាងមុនហើយការទៀមទាតក៏មិនដូចគ្នាទាំងអស់នោះទេ សម្បទានរបស់លោកប្រធានាធិបតីម៉ាក្រុងកន្លងទៅគឺបានបន្ថយកំហឹងរបស់មនុស្សតែមួយក្រុមតូចតែប៉ុណ្ណោះតាមរយៈការបន្ថែមប្រាក់100អឺរ៉ូសម្រាប់អ្នកដែលមានប្រាក់ខែអបអបរមាឬក៏ឈប់ដំឡើងតម្លៃពន្ធប្រេងក៏ប៉ុន្តែសម្រាប់ចលនាអាកលឿងផ្សេងទៀតគឺថាសម្បទានរបស់លោកម៉ាក្រុងនោះមិនបានដោះស្រាយបញ្ហាសង្គមជាទូទៅនោះទេ បាតកម្មរបស់ចលនាអាកលឿងពិសីគឺជាឱកាសដែលប្រជាជនបារាំងមួយចំនួនដែលចង់សម្ដែងឲ្យឃើញពីការមិនសប្បាយចិត្តរបស់ពួកគេទាក់ទងទៅនឹងរឿងអយុត្តិធម៌គម្លាតរវាងអ្នកមានហើយនិងអ្នកក្រជាពិសេសនៅពេលដែលពួកគេតែងនិយាយថាលោកម៉ាក្រុងនោះគឺជាប្រធានាធិបតីដែលការពារប្រយោជន៍ឲ្យក្រុមអ្នកមាន នៅក្នុងការតវ៉ាថ្មីៗរបស់ខ្លួនគឺថាក្រុមអាកលឿងបានទាមទាររដ្ឋាភិបាលគឺថាត្រូវតែអនុវត្តឡើងវិញនៅការយកពន្ធទៅលើទ្រព្យសម្បត្តិរបស់អ្នកមានដែលលោកម៉ាក្រុងបានសម្ដែងលុបចោលទៅវិញនៅដើមឆ្នាំ2018នៅពេលថ្លែងធ្វើសម្បទានទៅកាន់ក្រុមអ្នកអាកលឿងការពេលថ្ងៃទី16កន្លងទៅគឺថាលោកម៉ាក្រុងពិសេសធ្លាប់បានបដិសេធសារជាថ្មីឡើងវិញថាលោកនឹងមិនអនុវត្តពន្ធទៅលើទ្រព្យសម្បត្តិរបស់អ្នកមានចេតនាខាត ពោលគឺដើម្បីអាចរក្សាវត្តមានរបស់ក្រុមអ្នកមានពិសីដែលបើតាមលោកម៉ាក្រុងគឺជាអ្នកដែលវិនិយោគបង្កើតការងារឲ្យប្រជាជនបារាំង ក៏ប៉ុន្តែបើតាមការស្ទង់មតិចេញផ្សាយដើមខែនេះវិញពិសី77%ដល់ទៅ77%ឯណោះដែលចង់រដ្ឋាភិបាលរបស់លោកម៉ាក្រុងនឹងយកពន្ធឡើងវិញទៅលើក្រុមអ្នកមាន នៅក្នុងការទាមទារយុទ្ធសាស្ត្រមួយទៀតពិសីរបស់ក្រុមអាកលឿងដែលសំខាន់ណាស់ដែរនោះគឺការបង្កើតឡើងនៃការបោះឆ្នោតប្រជាមតិមួយដែលចេញមកពីការផ្ដួចផ្ដើមរបស់ប្រជាពលរដ្ឋក្រុមអាកលឿងពិសីចង់ឲ្យគេដាក់បញ្ចូលចំណុចមួយនេះទៅក្នុងរដ្ឋធម្មនុញ្ញបារាំងដោយទាមទារមានការបោះឆ្នោតប្រជាមតិមួយដើម្បីលុបចោលទៅវិញនៅច្បាប់ដែលមិនយល់ស្របតាមការចង់បានរបស់ប្រជាជនបារាំងពិសីគឺថាក្រុមអាកលឿងចង់បង្ហាញថាគេលែងជឿទុ
ដោយសារតែការដោះស្រាយបញ្ហាប្រកបដោយប្រជាជនខ្លួនឯងពីព្រោះថាអ្នកនយោបាយបើតាមក្រុមអាកលឿងពិសេសគឺមិនតំណាងប្រជាជនតទៅទៀតនោះទេនៅពេលដែលពួកគេនឹងធ្វើនយោបាយសម្រាប់តែប្រយោជន៍ផ្ទាល់ខ្លួនហើយនឹងក្រុមអ្នកមានដៃជាបពុនោះហើយពិសេសអរគុណជាបុផាសម្រាប់បទអន្តរាគមន៍នាយរិទ្ធិនេះអរគុណជាបុផាសម្រាប់បទ